Hey, primit nak kenal mana YouTube neng oh? Kalau cuk cemuan neng channel box ni mento. Nak kau mungkin tak kena pan sesaruhan, numerin kelas di tung tentang kamera Google Map, kamera Google Translate, dan numerin jiran di tung tentang Excel, PowerPoint, dan Microsoft. Channel di tung kena pan rian, dan tung kena temer video cum nak tung channel box ni mento, dan tung kena temer playlist kapan. អ្នកនរគ្នាកណ្ដាលចូលនៅក្នុងឆានែលរបស់ខ្ញុំគឺកណ្ដវៃថាសៀនអូឡេកអ្នកនរគ្នានឹងឃើញមេរៀនរបស់ខ្ញុំច្រើនហើយកុំភ្លេចអ្នកនរគ្នាជួយចុច ធ្វើយ៉ាងម៉េចណាតែយើងត្រូវធ្វើយ៉ាងម៉េចយើងត្រូវដោះស្រាយយ៉ាងម៉េចអីចេះថ្ងៃនេះខ្ញុំនឹងនាំទៅមើលវីដេអូជាមួយដែលតាក់ទងទៅនឹងវីដេអូរបស់ខ្ញុំគឺវាចប់កូពីរ៉ៃហើយខ្ញុំនឹងបង្ហាញពីរបៀបកាត់វីដេអូហ្នឹងតែយើងកាត់ធ្វើយ៉ាងម៉េចណាឥឡូវតោះមកកាត់ពេលយូរយើងចូលទៅកាន់ឆានែល វានឹងលោតអញ្ចឹងយើងសូមចាំបន្តិចហើយពេលដែលយើងចប់កូពីរ៉ៃក្លែមហ្នឹងគឺមានន័យថាវីដេអូរបស់យើងគឺអត់អាចរលួយបានទេគឺវាពិបាកដែរចាតែសារតែមេរៀនរបស់ខ្ញុំក៏អត់មានអត់មានបានក្រុមលក្ខខណ្ឌទេប៉ុន្តែខ្ញុំធ្វើបង្ហាញដល់អ្នកគ្នាមើលដល់អ្នកហើយអ្នកគ្នាអាចចូលមេរៀនរបស់ខ្ញុំទៅមើលទៅហើយនឹងរៀនធ្វើដល់អ្នកគ្នាបើមិនជាវាចប់កូពីរ៉ៃឥឡូវយើងមើលដល់អ្នកឥឡូវចូលក្នុង ឆានែលរបស់ខ្ញុំចុចលើរូបមកយើងចូលទៅខ្លែងយូធូបស្តូឌីយោហ្នឹងមកឬក៏ស្តូឌីយោយូធូបហ្នឹងភាសាខ្ញុំដាក់ភាសាខ្មែរអញ្ចឹងយើងនឹងឃើញឆានែលរបស់ខ្ញុំហើយខ្ញុំទៅមើលកន្លែងcontent ឬខ្លឹមសារហ្នឹងយើងទៅមើលវាបាទនេះវីដេអូរបស់ខ្ញុំមួយគឺវាដាក់ថាទាមទារសិទ្ធដូច្នេះខ្ញុំអាចដូរវាទៅជាអង់គ្លេសបានទៅមើល តែគេដាក់ថាកូពីរ៉ៃរីខ្វេសអញ្ចឹងមានន័យថាវាទាមទារសិទ្ធឲ្យយើងធ្វើយ៉ាងម៉េចណាគឺវីដេអូហ្នឹងគឺមើលវីដេអូក្រងរបស់ខ្ញុំទៅគឺអត់មានទេគឺណាន់ណាន់ហ្នឹងគឺអត់មានចុចកូពីរ៉ៃទេប៉ុន្តែមានវីដេអូនេះមួយគឺវាចុចកូពីរ៉ៃឥឡូវតោះយើងទៅមើលវិធីដោះស្រាយរបស់គ្នាបន្តមកយើងចុចកន្លែងគ្រីសនេះមកចុចកន្លែងគ្រីសនេះមកយើងចុចទៅកន្លែងហ្នឹង យើងសុំអេឌីតវាសិនអូខេខ្ញុំបើកបោះទៅវិញខ្ញុំចុចវាខ្ញុំចុចកន្លែង copyright ខ្លែមទៅមកខ្ញុំចូលកន្លែង C detail មកអូខេវាដាក់បង្ហាញយើងហើយគឺនេះខ្ញុំទៀតសិតដែរ ឥឡូវយើងពេលដែលយើងអញ្ចឹងគឺយើងមើលកន្លែងហ្នឹងគឺវាទៀមទៀតសិតឲ្យយើងសាមចុចកូពីរ៉ៃដែរចាំវាជាប់ហ្នឹងគឺវាជាប់តែ256ទីទៅដល់1ទៅដល់256ទៅដល់នាទីទី1ចុចដល់1គឺវាជាប់តែប៉ុណ្្នឹងហ្នឹងអញ្ចឹងយើងដោះស្រាយយ៉ាងម៉េចឥឡូវយើងទៅមើលអ្នកគ្នាយើងចុចកន្លែងស្វែងយល់អូសុំទោសអូយ ក្រៅថាមកឡានគឺអត់មានសំទោសអូខេពេលចឹងហើយយើងជ្រើសរើសមកឡានគេដាក់ថាជាប់ហ្នឹងយើងខ្ញុំចុចឡានហ្នឹងមកគេឲ្យយើងមានមូតសំឡេងឬក៏យើងបិទសំឡេងវា อันนี้ reflect song មានបញ្ចូលបတ်ភ្លេងថ្មីអានេះកាត់វាចេញក្រៅណាឡើងនេះគឺកាត់អញ្ចឹងយើងជ្រើសរើសឡើងហ្នឹងមកបើសិនខ្ញុំកាត់តែនាទីទី56ដល់នាទីទី1ដល់1នាទីទេគឺខ្ញុំចុចឡើងហ្នឹងចុចឡើងហ្នឹងមកវានៅបង្ហាញយើងកាត់យើងថាយើងកាត់ហ្នឹងគឺយើងកាត់ពីនាទី56ដល់នាទីប៉ុណ្ណឹងយើងកាត់តែប៉ុណ្ណឹងទេគឺខ្ញុំ
bạch mơ tới cái tầm rèm mới tới cái ni cái bằng hai dương cứ cắt bằng rèm nưng na nó tích bằng nưng ấy pin rèm nưng mong cứ dương chọt piệp bằng to na chọt bằng to mong dương chọt crên ready to ni dương chọt một cái ni mong na hay chắc vi nưng cắt dương hay pê đai vi cắt chăng dương ọt miên ai bạ tới cứ dương bật vi tới na nhưng bật về tới bật về các bạn đấy về đừng cắt tới dương để xoay mưa này về để cho dương ảnh bật lên bán hay hai chi mình trực tiếp về đừng cắt ở dương ấy mà tới dương ảnh từ mưa được lại nạp xe thì các bạn này nè nhưng từ mưa tới hai về admin content của dương cứ về nơi tại về đừng cắt ô tô dương nè video series đó các bạn nhưng mình đây thà cái chụp copy ra chẳng cứ video bao nhiêu cứ ăn ăn rồi lui bàn thế đấy ăn ăn rồi lui bàn thế hay ông cũng sản phẩm cá tôm này các ông phải chui cho subscribe cho channel bọc chung bát phong hay mới channel bọc chung bát cứ subscribe để bạn tin thế và đây không thành được các ông chui cho subscribe nơi channel bọc chung bát phong các ông cũng chưa sản phẩm cá tôm này hay phải chụp lên để mình đi protein các ông